ខ្ញុំសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយខ្ញុំក្តៅក្តៅពេលព្រឹកបាទមកយ៉ាងណាអ្នកគាត់ដែលបានដឹងថានិយាយថាខ្ញុំរវល់ច្រើនសូចាប់ថ្ងៃហ្នឹងទៅវិញគឺខ្ញុំនឹងធ្វើវាជារឿងរាល់ប្រកសម្រាប់ជូនអ្នកទាំងអស់គ្នាវិញពេលដែលអ្នកទាំងអស់គ្នាញ៉ាំបាយញ៉ាំកាទៀវញ៉ាំមីឬមកញ៉ាំអាហារពេលព្រឹកបាទអញ្ចឹងអាចអង្គុយកំសាន្តបានជារឿងរាល់ម៉ោង7ព្រឹកគឺអាចចូលមកទស្សនានៅលើ channel ខ្ញុំបានសម្រាប់ក្តៅក្តៅពេលព្រឹកអុយឈីកអូខេតោះចង់ដឹងថាខ្ញុំមានអ្វីថ្មីសម្រាប់បង្ហាញអ្នកទាំងអស់គ្នានេះតាមដានព័ត៌មានជាមួយខ្ញុំទាំងអស់គ្នានៅក្នុងថ្ងៃហ្នឹងអំឡុងថ្ងៃហ្នឹងគឺ Paxim Mobile នឹងធ្វើការចេញនៅកម្ដៅទំនងថ្មីមួយសម្រាប់ប្រព័ន្ធបរិបត្តិការ iOS ជាមួយនឹង Android ដោយអ្នកទាំងអស់ធ្វើការ update បាននៅលើ Play Store ជាមួយនឹង App Store ផ្ទាល់ហើយអ្នកទាំងអស់នេះប្រហែលជាចង់ដឹងថាកម្ដៅទំនងថ្មីនេះមានអ្វីថ្មីពិសេសខ្លះតោះតាមដានមកខ្ញុំទាំងអស់គ្នានិយាយទៅវានឹងធ្វើការបន្ថែមនៅវគ្គពេលយប់សម្រាប់ផែនទី Irregal ដែលវានឹងធ្វើការ random ពេលថ្ងៃនិងពេលយប់នៅពេលដែលអ្នកចូលលេងម្ដងវានឹងធ្វើការបន្ថែមនៅព្រឹត្តិការណ៍ Candy Event ជាមួយនឹង Halloween Team នៅកាន menu របស់ game ហើយសម្រាប់កំភ្លើង QWDMR ដែលវានឹងធ្វើការបន្ថែមនៅក្នុង map សាន6ជាមួយនឹងរថយន្តRoney Pickup Truck ដែលវានឹងបន្ថែមនៅសាន6ដូចគ្នាសម្រាប់ Crew វិញគឺយើងអាចដាក់បានត្រឹមសមាជិក6នាក់ប៉ុណ្ណោះព័ត៌មានខ្ញុំជម្រាបជូនអ្នកទាំងអស់នៅខាងលើអំបញ្ញមិញហ្នឹងគឺវាសិតតែជាចំណុចសំខាន់ខាងដែលយើងត្រូវដឹងមុននៅពេលដែលអាប់ដេតចំពោះម៉ោងដែលវានឹងអាប់ដេតវានឹងបង្ហាញខ្លួននៅលើ App Store មួយ Play Store គឺដូចម្ដងដែរខ្ញុំបានបញ្ជាក់ថាម៉ោងណាម៉ោងណានិយាយទៅគឺនៅក្នុងចន្លោះថ្ងៃ25ហ្នឹងតែម្ដងនិយាយទៅប្រហែលជាមានអ្នកគ្រប់គ្រងជាមួយនឹងត្រកូលម៉ាស៊ីន PS ច្រើនហើយច្រើនហើយដែលកំពុងតែធ្វើការរងចាំជាមួយនឹងម៉ាស៊ីនលេងហ្គេមជំនាន់ថ្មីរបស់ Sony ទន្ទឹមនឹងនេះផងដែរគឺខាងក្រុមហ៊ុនគឺមានលោកអគ្គនាយកម្នាក់គឺគាត់បានធ្វើការបញ្ចេញនូវពាក្យថ្មីមួយដែលអាចនឹងតាក់ទងជាមួយនឹងការបញ្ចេញទៅលើ PS5 តែម្ដងតែគាត់ប្រាប់ថា Sony កំពុងតែធ្វើការលើម៉ាស៊ីន hardware ចំនួនថ្មីដូច្នេះយើងអាចទាយលេងបានត្រឹមត្រូវថាវាអាចជាម៉ាស៊ីន PS5 តែម្ដងបន្ទាប់ពី PS4 របស់ Sony លេចរោគរៀងរួចមកហើយហើយវាត្រូវបានដាក់លក់យ៉ាងច្រើនកុះករយ៉ាងណាមិញក្រៅពីលើនេះនៅលើគេហទំព័រ Reddit ដែលជាកន្លែងជជែកសំខាន់សម្រាប់អ្នកលេងហ្គេមការកំសាន្តផ្សេងៗក៏នាំនេះវិញញ៉ៃពីពណ៌មានភាពស្វ័យច្រើនក្នុងដែរនិយាយយើងឃើញបាច់ clear ច្រើនចឹងយើងអាចដឹងមុនថា Sony កំពុងតែមានកម្រងបន្តចេញម៉ាស៊ីន PS5 ហើយបាទត្រៀមលុយនេះជាកម្ពូលទឹកដៃអ្នកលេងហ្គេម FPS ដ៏ខ្លាំងម្នាក់នៅលើពិភពលោកក្រោយពេលដែលលោកបានប្រឡូកខ្លួនជាមួយនឹងការចាប់ដើមទៅលើ PUBG ក៏មានមនុស្សស្គាល់កាន់តែច្រើនតាមរយៈហ្គេមមួយនេះមួយរយៈក្រោយនេះគាត់បានសម្រាប់ជាថាឈប់លេងបែបដាក់ PUBG បែបដល់សោះនិយាយថាសារមានប្រិយមិត្តជាគាត់ឆ្ងល់ហើយអប៉ាស់ហ្មងគឺគាត់ឈប់លេងសិននៅក្នុងនោះតាមរយៈបណ្ដាញសង្គមគឺមានការជជែកវែកញែកចង់ដល់ពីមូលហេតុដែលគាត់ឈប់លេងហ្គេមខ្ញុំក៏បានសម្រាប់ជាសេអត្តបទនេះឡើងក៏បានសម្រាប់ជិតបញ្ចេញវមនេះឡើងគណៈពេលដែលការតេសារឡងទៅលើ Black Ops Beta លោកបាននិយាយថាជាមួយនឹងឈូកោណាគឺស្រាប់និយាយថាតាមពិតទៅ PUBG គឺជា favorite game របស់គាត់ដែលជា game ដែលគាត់ចូលចិត្តលេងហើយគាត់ចង់ឲ្យ game នេះធ្វើការបន្ថែម gameplay កាន់តែលក្ខណៈពិសេសជាងមុនវាមិនដដែលៗបែបហ្នឹងទេព្រោះថាឃើញតែមុខងារថ្មីដែលវាដំណើរការហ្គេមនេះមិនរលូនអ្វីព្រោះតែគាត់ចង់បាននោះទេអាវុធកំសាន្តបែបថ្មីតែរីករាយនឹងផ្លៃជាមុនជាមួយយុទ្ធសាស្ត្របែបថ្មីបន្ថែមទៀតគាត់ដឹងភាគរយតិចបំផុតដែលអាចទៅរួចព្រោះវាមិនទៅមុខនេះគឺជាប្រភេទហ្គេមដែលបែបប៉ិតជាចុងក្រោយគាត់គាត់ថាវាមានអីត្រូវផ្លៃវាមានអីដែលត្រូវល្អជាមុនវានៅតែដដែលវានៅតែជាហ្គេមដែលអស្ចារ្យតែអាចមានការផ្លាស់ប្ដូរច្រើនហើយនៅតែមានបញ្ហាច្រើនសម្រាប់បាក់នៅពេលដែល PUBG បានធ្វើការផ្លាស់ប្ដូរដល់បន្ថែមទៅ content ថ្មីល្អហើយរីកគាត់នឹងត្រឡប់មកវិញយ៉ាងណាមួយមូលហេតុអត់មានច្រើននេះនិយាយរួមទៅគាត់ចង់ចំណាយពេលសារល្បងជាមួយនឹងយ៉ាងថ្មីៗមួយរយៈសិនមិនមែនមានន័យថាគាត់ឈប់លេង PUBG ហ្មងទេសួស្ដីអ្នកទាំងអស់នេះថ្ងៃទី28ខាងមុខហ្នឹងគឺខាងក្រុមការងារ Dark Fantasy នឹងមានព្រឹត្តិការណ៍មួយនៅ The Great Look Hotel ដែលព្រឹត្តិការណ៍នេះនឹងបង្ហាញជាមួយនឹង cosplay ហើយនឹងកម្មវិធី EDM ផងដែរជាងអ្នកទាំងអស់នឹងអាចចូលរួមមានឱកាសជួបជាមួយស្ដេច Game ហើយនឹងខ្ញុំបានផងដែរចំពោះសម្បត្តិលក់ហើយនឹងព័ត៌មានផ្សេងៗគឺអាចធ្វើការតាមដានជាមួយនឹងរបង Facebook របស់ Dark Fantasy ដែលមានលំអ description នៅក្នុងក្រោមវីដេអូមួយនេះក្នុងប៉ុន្តែគឺមានព្រឹត្តិការណ៍ថ្មីពី 128bit ដែលនៅនឹងមានឱកាសឈ្នះ iPhone ដល់ទៅ48គ្រឿង sorry គឺ43គ្រឿងឯណោះដែលគ្រាន់តែចូលទៅកាន់វិមានតែប៉ុណ្ណោះសម្រាប់បងប្អូនដែលចោះឈ្មោះចូលរួមកំសាន្តដែលធ្វើការភ្នាល់នៅកីឡាផ្សេងៗជាមួយនឹងសេវាកម្មពី 128bit រួមទាំងកីឡាលេងមួយផងដែរព័ត៌មានបន្ថែមមានលំអនៅខាងក្រោមនេះបានជិតនៅក្នុងការសម្រេចចិត្តស្វែងរក
brand laptop ដែលលោកអ្នកកំពុងតែចាប់ផ្ដើមជាមួយនឹង gaming មែនទេ? MSI គឺជាជម្រើសដ៏ល្អសម្រាប់លោក